ប៉ុន្តែទូរទស្សនិកជនរហូតមកដល់ពេលនេះតកតលនឹងស្ថានភាព COVID-19 បើតាមព័ត៌មាននិងរូបភាពដែលយើងទទួលបានក៏យើងបានមើលឃើញផងដែរអំពីចំនួនអ្នកជំងឺដែលបានពេញហៀនៅតាមបន្ទប់សង្គ្រោះបន្ទាន់នៅតាមមន្ទីរពេទ្យបាទជាច្រើននៅក្នុងប្រទេសចិនរូបភាពទាំងនេះគឺបានបង្ហាញឲ្យឃើញថាវាអាចដែលថាករណី COVID-19 ពិតជាកំពុងកើនឡើងខ្ពស់មែននៅក្នុងប្រទេសចិនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយអង្គការសុខភាពពិភពលោកនិងបណ្ដាប្រទេសនៅលោកខាងលិចនៅតែបន្តរិះគន់ថាចិនខ្វះដំណាភាពនៅក្នុងការផ្ដល់នូវទិន្នន័យតកតងនឹងករណីឆ្លងករណីស្លាប់នៅតកតងនឹងជំងឺ COVID-19 នេះហើយចិនក៏បានច្រានចោលនៅការចោទប្រកាន់ដែលថាខ្លួនខ្វះដំណាភាពនេះដែរកាន់តែពិសដារយើងមានការជួបបន្ថែមពីលោកចិនសរិមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV បាទលោកសរិមជារួមតាចិនបានបង្ហាញនូវព្រឹត្តិកម្មតបយ៉ាងណាខ្លះដែលស្ថាប័នអន្តរជាតិដូចជា WHO ជាដើមគេថាចិនខ្វះដំណាភាពតាចិនខ្វះមែនឬក៏យ៉ាងណាបាទបាទចម្លើយតបរបស់ប្រទេសចិនហ្នឹងគឺត្រូវបានធ្វើឡើងក្រោយពីអង្គការសុខភាពពិភពលោក WHO និងប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលោកโจ ไบเดนបានបង្ហាញពីក្តីបារម្ភក្តីបារម្ភនៅត្រង់ថាការឆ្លងរាលដាលវីរុស COVID-19 នៅក្នុងប្រទេសចិនហាក់ដូចជាមានសន្ទុះខ្លាំងក្លាមែនទែនប៉ុន្តែរបាយការណ៍អំពីការឆ្លងថ្មីប្រចាំថ្ងៃនិងការបាត់បង់អាយុជីវិតមនុស្សនៅក្នុងប្រទេសចិនហាក់ដូចជាមានតិចតួចវាមិនអាចឆ្លើយតបទៅនឹងភាពជាក់ស្ដែងដែលបានកើតឡើងនៅក្នុងប្រទេសចិននោះទេជាការឆ្លើយតបទៅនឹងក្តីកង្វល់របស់ប្រធានាធិបតីសហរដ្ឋអាមេរិកក៏ដូចជាអង្គការសុខភាពពិភពលោក WHO នេះលោកស្រីម៉ៅនីងអ្នកនាំពាក្យក្រសួងការបរទេសរបស់ប្រទេសចិនបានបញ្ជាក់ថាតាមពិតទៅការបាយការណ៍ដែលចិនបានរាយការណ៍ជារៀងរាល់ថ្ងៃអំពីការឆ្លងរាលដាលវីរុស COVID-19 និងការបាត់បង់អាយុជីវិតមនុស្សនៅក្នុងប្រទេសនេះគឺមានតម្លាភាពនិងសុចរិតភាពដែលចិនធ្វើទៅតាមអ្វីដែលអាចដែលកំពុងតែកើតមាននៅក្នុងប្រទេសចិនលោកស្រីម៉ៅនីងបានបញ្ជាក់ថាតាមពិតទៅខាងប្រទេសចិននឹងមានក្តីកង្វល់មានការព្រួយបារម្ភអំពីសុវត្ថិភាពអំពីសុខភាពរបស់ប្រជាពលរដ្ឋខ្លួនដោយដែលសហរដ្ឋអាមេរិកនឹងព្រួយបារម្ភអំពីសុខភាពនិងសុវត្ថិភាពរបស់ប្រជាពលរដ្ឋខ្លួនដែរអញ្ចឹងការឆ្លងរាលដាលវីរុស COVID-19 នៅពេលបច្ចុប្បន្ននឹងមិនមែនកើតមានតែនៅក្នុងប្រទេសចិនដែរសូម្បីតែសហរដ្ឋអាមេរិកនឹងក៏កំពុងតែឆ្លងក្នុងរង្វង់10,000នាក់ជារៀងរាល់ថ្ងៃដែរហើយដល់ប្រធានាធិបតីរបស់សហរដ្ឋអាមេរិកលោកโจ ไบเดนបង្ហាញពីក្តីបារម្ភពីចិនមានន័យថាចិននឹងហាក់ដូចជាមិនចេះដល់សហរដ្ឋអាមេរិកទេអញ្ចឹងហើយគឺខាងប្រទេសចិនបានឆ្លើយតបថាការចេះតែនិយាយដដែលអំពីថារបាយការណ៍របស់ប្រទេសចិនមិនមានដំណាភាពនេះវាហាក់ដូចជាមិនផ្ដល់ភាពយុត្តិធម៌ឲ្យខាងប្រទេសចិនទេលោកស្រីម៉ៅនីងបានបញ្ជាក់ថាចំណុចមួយទៀតដែលខាងសហភាពអឺរ៉ុបទាំងសហរដ្ឋអាមេរិកជាដើមរដ្ឋបတ်ការធ្វើដំណើរពីប្រជាពលរដ្ឋចេញពីប្រទេសចិនទៅកាន់ប្រទេសរបស់ខ្លួនហ្នឹងដោយសំអាងទៅលើថាទិន្នន័យរបស់ប្រទេសចិនអំពីការឆ្លងរាលដាល COVID-19 ហ្នឹងមិនមានតម្លាភាពដោយសំអាងថាខ្លាចវីរុស COVID-19 នៅក្នុងប្រទេសចិនហ្នឹងវាបំផ្លែងខ្លួនទៅជាវីរុសកាចសាហាវណាផ្សេងទៀតលោកស្រីម៉ៅនេះបានបញ្ជាក់ថាអញ្ចឹងការឆ្លងរាលដាលវីរុស COVID-19 ឬការបំផ្លែងថ្មីវីរុស COVID-19 ទៅជាវីរុសកាចសាហាវជាងមុននេះវាអាចបំផ្លែងចេញតែពីប្រទេសចិនទេឬក៏ប្រទេសផ្សេងទៀតក៏អាចបំផ្លែងចេញដែរដូចជានៅខាងប្រទេសប្រេស៊ីលដូចជានៅបារាំងជាដើម
នៅខាងប្រទេសឥណ្ឌាជាដើមនឹងដែលមានបំពីរុសកូវីដ19បំផ្លាញថ្មីហេតុអីសហរដ្ឋអាមេរិកមិនមានការព្រួយបារម្ភព្រួយបារម្ភតែវីរុសបំផ្លាញថ្មីចាញ់ពីប្រទេសចិនទៅវិញដូច្នេះពាក់ព័ន្ធទៅនឹងការឆ្លងរាលដាលវីរុសកូវីដ19ដែលផ្ទុះឡើងសារជាថ្មីក្នុងប្រទេសចិននេះវាคล้ายទៅជាជំនោះទំនាស់ជាលក្ខណៈសកលមួយទៅហើយនៅពេលបច្ចុប្បន្នប៉ុន្តែទំនាស់នេះដូចជាសហភាពអឺរ៉ុបជាដើមទាំងសហរដ្ឋអាមេរិកក៏ដោយมันមានប្រទេសណាមួយនៅលើពិភពលោកនៅពេលបច្ចុប្បន្ននេះដែលហាមប្រាមការធ្វើដំណើរពីប្រទេសចិនទៅកាន់ប្រទេសរបស់ខ្លួនទេគ្រាន់តែប្រទេសទាំងនោះចេញវិធានការរឹតបន្តឹងលើអ្នកដំណើរចេញពីប្រទេសចិនទៅកាន់ប្រទេសរបស់ខ្លួននិងអ្នកដំណើរចេញពីប្រទេសរបស់ខ្លួនទៅកាន់ប្រទេសចិនតែប៉ុណ្ណោះมันមានការហាមប្រាមដាច់ណាច់នោះទេបាទបាទលោកសេរីយើងបានមើលឃើញទស្សនវិជ្ជាពីរខុសគ្នាតកតទៅនឹងរឿងបញ្ហា COVID-19 នៅចិននិងក្តីបារម្ភរបស់ពិភពលោកមានប្រទេសជាង10ប្រទេសដែលគេបានបង្ហាញនៅក្តីបារម្ភរហូតដល់សម្រេចថានឹងអនុវត្តនូវវិធានការរដ្ឋបတ်សម្រាប់អ្នកដំណើរពីចិនចូលទៅក្នុងប្រទេសគេជាដើមប៉ុន្តែខាងចិនឯណោះវិញបើទោះបីជាមានការមើលឃើញពីស្ថានភាពហាក់ដូចជាធ្ងន់ធ្ងរពីពិភពខាងក្រៅក៏ពិតមែនប៉ុន្តែចិនខ្លួនឯងហាក់ដូចជាធូរបាទយើងនិយាយសាមញ្ញថាដូចជាធូរត្រង់ថាទីមួយគឺចិនចាប់ផ្ដើមបន្ធូរបន្ថយនៅវិធានការ COVID-19 Zero COVID របស់ខ្លួនមិនត្រឹមតែប៉ុណ្ណោះថែមទាំងបើកព្រំដែនឲ្យប្រជាជនចេញពីប្រទេសបានទៀតផងតើនៅត្រង់ចំណុចនេះគេអាចមើលឃើញថាកត្តាអ្វីខ្លះដែលធ្វើឲ្យចិនហាក់ដូចជាមានភាពជឿជាក់ម្លេះនៅក្នុងការបើកច្រកឲ្យប្រជាជនចេញទៅកាន់ពិភពខាងក្រៅស្របពេលដែលគេបារម្ភអំពីប្រទេសនេះកំពុងតែផ្ទុះ COVID ខ្លាំងនោះបាទបាទការជឿជាក់របស់ខាងក្រមអាជ្ញាធរសុខាភិបាលរបស់ខាងប្រទេសចិនទៅលើការឆ្លងរាលដាលវីរុស COVID-19 នៅក្នុងប្រទេសរបស់ខ្លួនគឺផ្អែកទៅលើចំណុចទី1ខាងក្រមអាជ្ញាធរសុខាភិបាលរបស់ប្រទេសចិនហ្នឹងបានបញ្ជាក់ម្ដងហើយម្ដងទៀតថាការឆ្លងរាលដាលវីរុស COVID-19 នៅក្នុងប្រទេសចិននៅពេលបច្ចុប្បន្នហ្នឹងគឺអាចគ្រប់គ្រងបានមានន័យថាមិនលើសពីការគ្រប់គ្រងហើយក៏គ្មានអ្វីដែលជាក្តីបារម្ភដែរពីព្រោះថ្មីត្បិតតែមានការឆ្លងរាលដាលផ្ទុះឡើងនៅស្ទើរទូទាំងប្រទេសចិនក៏ដោយក៏ក្នុងនោះខាងក្រមអាជ្ញាធរសុខាភិបាលបានបង្កើនប្រតិបត្តិការរបស់ខ្លួនក្នុងការស្រាវជ្រាវរកអ្នកវិជ្ជមាន COVID-19 ក៏ដូចជាអ្នកពាក់ព័ន្ធជាដើមនឹងយកមកព្យាបាលហើយអាចគ្រប់គ្រងបានជាកត្តាទី1ហើយកត្តាទី2គឺខាងក្រមអាជ្ញាធររបស់ប្រទេសចិននឹងមានបទពិសោធន៍ច្រើនរួចជាស្រេចទៅហើយដែលថាចិនហេតុអីហាក់ដូចជាទុកចិត្តម្ល៉េះទៅលើការគ្រប់គ្រង COVID-19 របស់ខ្លួនគឺដោយផ្អែកទៅលើបទពិសោធន៍ទាំងប្រជាពលរដ្ឋចិននិងទាំងក្រមអាជ្ញាធរសុខាភិបាលរបស់ប្រទេសចិនគឺហាក់ដូចជាជ្រួតជ្រាបនិងមានបទពិសោធន៍ច្រើនក្នុងការគ្រប់គ្រងការឆ្លងរាលដាលវីរុស COVID-19 ចំណុចមួយទៀតនៅក្នុងប្រទេសចិនហ្នឹងក៏ជាប្រទេសដែលមានវ៉ាក់សាំងសម្រាប់ចាក់បង្ការវីរុស COVID-19កុំឲ្យឆ្លងរាលដាលខ្លាំងឬក៏ឲ្យមានកំណើនភាពស៊ាំនៅក្នុងចំណោមប្រជាជននឹងការតែច្រើនដែលជាវិធានការមួយទោះបីជាមានការឆ្លងរាលដាលច្រើនក៏មិនអាចប៉ះពាល់ក៏ប៉ះពាល់តិចតួចដល់សុខភាពរបស់ប្រជាពលរដ្ឋនេះជាការអះអាងអញ្ចឹងហើយបានជាប្រទេសជាច្រើនសម្លឹងនឹងដាក់បន្ទុកថានៅពេលបច្ចុប្បន្ននេះខាងប្រទេសចិនមានការឆ្លងរាលដាលវីរុស COVID-19 នឹងខ្លាំងមែនទែនប៉ុន្តែខាងរដ្ឋាភិបាលរបស់ប្រទេសចិនបែរជាប្រកាសបើកចំហប្រទេសយ៉ាងទូលំទូលាយនៅថ្ងៃទី8ខែមករាខាងមុខនេះទៅវិញការនោះគឺ3ចំណុចគឺជាជំនឿជាក់3ចំណុចរបស់ក្រមអាជ្ញាធរចិនដែលខ្ញុំបានបញ្ជាក់ពីខាងដើមនឹងថា
គ្រប់យ៉ាងទាំងអស់គឺនៅគ្រប់ក្រងបានហើយការឆ្លងរាលដាលទៅដល់ប្រទេសផ្សេងនោះវាជារឿងមួយចំណែកការរដ្ឋបတ်នឹងចិនបានស្ដីបន្ទោសទៅលើសហភាពទៅលើអឺរ៉ុបនិងសហរដ្ឋអាមេរិកទៅទៀតថារដ្ឋបတ်ជ្រុលរដ្ឋបတ်ជ្រុលរហូតដល់ខ្លួនឯងក៏ឆ្លងដែរទៅជាព្រួយបារម្ភទៅលើខាងតែប្រទេសចិនទៅវិញហើយខាងសហរដ្ឋអាមេរិកនឹងថែមទាំងរលយន្តហោះដែលធ្វើដំណើរពីប្រទេសចិនទៅកាន់ប្រទេសរបស់ខ្លួននឹងគឺខាងសហរដ្ឋអាមេរិកយកទឹកដែលប្រើប្រាស់រួចនៅក្នុងយន្តហោះហ្នឹងយកទៅពិនិត្យទឹកហ្នឹងគឺដើម្បីឲ្យដឹងថាតើវាមានការឆ្លងរាលដាលវីរុស COVID-19 នៅនឹងអត់ឬក៏អាចថាមានវីរុសបំផ្លែងថ្មីអត់ដែលចំណុចហ្នឹងក៏ធ្វើឲ្យចិនអាចអន់សុពន្ធចិត្តដែរតែទោះយ៉ាងណាក៏ដោយក៏រហូតមកដល់ពេលនេះចិននៅតែប្រកាន់គោលជំហរបើកជំហរប្រទេសរបស់ខ្លួនសម្រាប់ពិភពលោកនៅពេលខាងមុខហ្នឹងបាទសូមអរគុណលោកសរិមយើងនឹងបន្តតាមដានបន្តទៀតអំពីស្ថានភាពជារួមទាក់ទងនឹងរឿង COVID-19 នៅក្នុងប្រទេសចិននេះជម្រាបលាបាទអរគុណ